មិនមែនឲ្យធ្វើម្ហូបដែលគេហៅថាអត់ដឹងទិសនឹងតំបន់ទេឥឡូវឃើញនៅក្នុងចានមានអីគេខ្លះបង នៅក្នុងចានមានអី ឃើញមានអីខ្លះ នៅក្នុងចានមានដូចជាសាច់ជ្រូកកពឹសហើយនឹងសាច់ខ្យងខ្យងហ៎ បងដូចគ្នា បាទដូចគ្នា ចាហើយមានឆ្ងល់ថាតម្រូវឲ្យធ្វើម្ហូបអីទេវគ្គនេះ ញោមស្ដៅ ដាក់ហ្មងណាគាត់ឃើញសាច់ឯកពឹសដល់ញោមស្ដៅហ្មងចាំបើគេដូរញោមស្ដៅទៅញោមផលិតអីបានអត់ ញោមផលិតក៏បានញោមកៅអីឈូកក៏បានដែរ ឥឡូវប្រុងប្រៀបត្រៀមចាប់ផ្ដើមខ្ញុំរាប់ជូន3ចាសូមចាប់ផ្ដើមធ្វើចារយៈពេល15នាទីឲ្យលឿនបំផុតចាតោះធ្វើបែបណាបែបណាអីឲ្យលឿនបំផុតចា ទឹកនោះកំដៅច្រើននេះ តែក្រាស់ពេក ដាំច្រើននេះ1ម៉ោងបានច្រើនហើយពេលដល់15នាទី ងាប់ហើយចាបើសិនជាម្ហូបនេះធ្វើទៅឆ្ងាញ់យើងអាចបានភ្លក់បើសិនជាអត់ឆ្ងាញ់ទេយើងដូចជាគ្រួសារអសូរកាយអញ្ចឹងសាច់ជ្រូកក៏ឆៅកពឹសក៏ឆៅហើយយើងញ៉ាំយកទៅខាងអត់ទេខាងនោះគាត់ខាងចុងភៅម្ហូបគាត់បើកហាង4ហើយតែបិទអស់លេងចាញោមស្ដៅគាត់បានយកផលិតទៅជាមួយចានេះទឹកប្រហុកហ៎ ទឹកប្រហុក ណែឃើញមានអារម្មណ៍ថាចិត្តរួចរាល់ហើយណា តំណង និយាយរួមទៅគាត់បកកាយធ្វើម្ហូបណាស់នៅផ្ទះ ហ្នឹងហើយ បាទ ឈ្ងុយតែនៅរសជាតិបែបម៉េច តែខ្ញុំទៅផ្ទះគាត់មិនដែលឃើញគាត់នៅផ្ទះទេ បើថានៅផ្ទះមីអូននៅលូ5ហ្នឹងហើយ បើសិនជាអាចបន្ថែមគ្រឿងអីមួយនៅក្នុងក្រុមហ្នឹង ពេលប្រងសចាំយើង អាចធ្វើឲ្យសាច់ សាស៊ុបក្នុងកាន់តែមានជាតិមិនហាន់ទេនៅកន្លែងនេះម៉ោងច្រើនហើយតែលឿនលឿនលឿន បន្លែ បន្លែមិនទាន់ហាន់មិនទាន់អីហ្នឹងពេលវេលាសល់ត្រឹមតែ50វិនាទីហ្នឹងតោះឲ្យលឿនដល់សល់10វិនាទីតោះឲ្យលឿនលឿនបំផុតចា9 8យកចានមកលឿន7 5 4 3 2 1អស់មកចាបញ្ឈប់សកម្មភាពធ្វើបានបណ្ណាយកប៉ុណ្ណឹងចា ឧបត្ថម្ភធំដោយ លាបសំណាងឆ្នាំថ្មីជាមួយខ្នម្ហូបមានជាតិកញ្ចប់មានរង្វាន់ ពីទំនងបារាំងអូម៉ាឈីឆ្ងាញ់មែនអត់បារម្ភក្តៅក្នុង សហការឧបត្ថម្ភដោយ Subaru.